cho mình hai trăm rồi. Thank you.
ដល់ម៉ោងសម្រាកពុះភ្ញាក់ដល់ម៉ោងសម្រាកណាបាយហើយលោយណាសមេកាគូនជាងគេគូនជាងមកពីខាងណាដែរអូនពុកតាមអូមកពីឆ្ងាយមកកំពុងចាមសុកអីគេកងនេះអកងមាសជិតដែរតើអញ្ចឹងកងមាសស៊ីថ្ងៃក៏ស៊ីខែស៊ីថ្ងៃមួយថ្ងៃបានប៉ុន្មានតាមតម្លៃជំនាញខាងអីគេឆ្នាំណាំចុះអូនហ្នឹងណាបាទនេះអាទេនេះពីណាខាងបរាំងឌីហ្សាញឬខ្មែរយើងឌីហ្សាញស្អាតណាស់មិនដឹងចេះប្លង់ទេតើអត់ចេះតើចេះតើមានជំនាញមកណាចូលខាងអត់ខាងជាងខាងអីផ្សេងណាអ្នកផ្សេងទៀតណាខែមកជាងប្រពន្ធកូននៅណាតើរោងចក្រអូនៅរោងចក្រទៀតមូលហ្មងប្រពន្ធរោងចក្រប្តីក៏សំណងមូលយកម៉ានហើយអូនសាមជាងសាមជាងប្រពន្ធប្រមាណដែរសាមជាងអញ្ចឹងបានសាយវិលឯណាអូនណាកូនចៅម៉ាន1អត់ប្រាំទៀតទេហ៎កូនមួយហើយបាសូឡាកូនជាចំណង5ប្រការហើយចំណងខ្សែចាអូននោះ8អឺនៅមានបន្តទេនៅចង់បន្តទៀតអត់ស្ទាន់មានលុយអូតរហូតតរហូតតរហូតទៀតធ្លាប់មានមួយទៀតអត់លុយចំហ្នឹងមានអើហ្នឹងហើយបើទៅកូនកូនខ្ញុំហើយមកពីកំពង់ចាមមួយគ្នាហ៎បាទអឺโอเคสบายนะนะสบายออกนี
ดังไปก่อนการไปให้ยุ่งอ่อนแรงเยอะให้ถึงโดนไหม